អនុញ្ញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីអបអរផងអតីតបេក្ខជន Inspector Khamode រដូវកាលទី1លៀងចន្ទឡារកឃើញត្រនំហើយអតីតបេក្ខភាព Inspector Khamode លៀងចន្ទឡាត្រូវបានមហាជនចាប់អារម្មណ៍តាមរយៈទឹកដមអមដោយភាពសាមញ្ញក្នុងនាមក្មេងស្រីជនបនក្រោយបញ្ចប់បេសកកម្មនៅក្នុងកម្មវិធីលំដាប់ពិភពលោកមួយនេះទោះបីជានាងមិនទទួលបានជោគជ័យក៏ពិតមែនប៉ុន្តែគេប្រទះឃើញថានាងមានប្រជាប្រិយភាពគួរសមដោយត្រូវបានទទួលការអញ្ជើញពីម្ចាស់កម្មវិធីផ្សេងៗជាហូហែខណៈនាងពុំតាន់អាចស្វែងរកត្រនំកក់ក្ដៅដើម្បីជ្រកកូនបន្តសាងភាពល្បីលើវិថីសិល្បៈឆ្ងាយស្រុកកំណើតនៅឡើយនោះទេបើទោះបីជាមានការប្រកាសទទួលយកពីសំណាក់ផលិតកម្មនានាមួយចំនួនក្ដីយ៉ាងណាមិញផលិតកម្មសិល្បៈខ្មែរដែលធ្លាប់បានប្រកាសយកបេក្ខភាពលៀងចន្ទឡាក្រោយពីឃើញសមត្ថភាពនឹងការពំសើឲ្យតម្លៃពីមិត្តរួមក្រុមក្នុងអំឡុងពេលប្រឡងនោះមុននេះលើទំព័រ Facebook របស់លោកហេងឡុងបានបង្ហាញច្បាស់ការពីវត្តមានតារាចម្រៀងស្រីរូបនេះក្នុងសំណេរកក់ក្ដៅភ្ជាប់រូបភាពតារាទាំងអស់ក្នុងផលិតកម្មតបតាមការសន្យាពេលមុនថាស្វាគមន៍បងស្រីលៀងចន្ទឡាចូលរួមជាសមាជិករបស់ផលិតកម្មសិល្បៈខ្មែរសូមបងប្អូនរងចាំសន្តាប់ទាំងអស់គ្នាជាមួយនឹងតារាចម្រៀងជើងថ្មីថ្មី Original Song អរគុណសន្តិភាពជាមួយគ្នានេះនាងជំនួបកន្លងទៅជាមួយតារាញូអ្នកចម្រៀងសំឡេងរណ្ដំរូបនេះធ្លាប់បានប្រាប់ថាការទទួលបានត្រណមមួយដ៏ស័ក្តិសមគឺជាក្តីស្រមៃដ៏ធំធេងស្របតាមសេចក្តីស្រឡាញ់ចូលចិត្តសិល្បៈចម្រៀងនាងបដិញ្ញាប្រឹងប្រែងឲ្យកាន់តែប្រសើរទ្វេដងពិសេសក្រោយក្តាប់ឱកាសហក់ចូលត្រណមថ្មីនេះតែម្ដងនិងសូមឲ្យបងប្អូនដែលស្រឡាញ់និងចូលចិត្តនាងទាំងអស់គ្នាជួយគាំទ្រនាងផងចាចូលរួមអបអរសាទរផងពេលនេះលៀងចន្ទឡារកបានត្រណមច្បាស់លាស់ហើយគឺខាងផលិតកម្មសិល្បៈខ្មែរយើងនឹងរងចាំទាំងអស់គ្នាថាតើលៀងចន្ទឡានឹងមានបទចម្រៀងអ្វីនឹងចេញដើម្បីបំរើអារម្មណ៍ទស្សនិកជនទាំងអស់គ្នានោះចាហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា